អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអានហើយស្ទើរទុកទឹកភ្នែកអត់ជាប់ខែខ្ញុំបិណ្ឌឪពុកនីពាក់មីឈឺអត់ជាបានត្រឹមបង្ហូរទឹកភ្នែកមើលចៅចៅធ្វើឲ្យមហាជនក្តុកក្តួលចិត្តអ្នកគ្រប់គ្រងជាច្រើនច្បាស់ជាស្គាល់នីពាក់មីដែលជាតារាកំប្លែងដល់ល្បីល្បាញមួយរូបនៅក្នុងប្រទេសកម្ពុជាយើងជាជាមិនខាន ដែលលោកមានឈ្មោះពិតហៅថាចែមចន្ទរានេះមិនត្រឹមតែពូកែខាងកំ្លែងធ្វើឲ្យគេសើចចុកពោះប៉ុណ្ណោះទេថែមទាំងអាចច្រៀងនិងសម្ដែងបានល្អថែមទៀតផងរឹតតែពិសេសថែមទៀតនោះគឺគាត់មានប្រជាប្រិយភាពញញឹមរួសរាយរាក់ទាក់លាយឡំពាក្យសម្ដីប្រកបដោយភាពថ្លៃថ្នូរជាញឹកញាប់ណាស់នាយតែងតែនាំក្រុមគ្រួសារទៅលេងស្រុកកំណើតរបស់ខ្លួននៅឯខេត្តស្វាយរៀង ព្រមទាំងបានបង្ហាញពីជីវិតយ៉ាងសាមញ្ញបំផុតជាមួយនឹងមុខម្ហូបនៅខេត្តនោះផងដែរឃើញហើយពិតជាគួរឲ្យចង់ញ៉ាំហើយកន្លងទៅនាយពាក់មីក៏ធ្លាប់បានប្រាប់អ្នកគ្រប់គ្រងរបស់យើងឲ្យដឹងផងដែរថាពេលចាស់ទៅចង់ទៅរស់នៅស្រុកស្រែវិញរស់នៅជាមួយរបស់ធម្មជាតិចោះបងប្អូនពេលចាស់ទៅចង់នៅក្រុងឬនៅស្រែ ប៉ុន្តែអ្វីដែលធ្វើឲ្យមហាជនក្តុកក្តួលចិត្តអាណិតនៃពេកមីក៏ដូចជាឪពុករបស់លោកឪពុករបស់នៃពេកមីពេលដែលកូនមានបានស្ទើរតែគ្រប់គ្នាមានរបស់ឆ្ងាញ់ឆ្ងាញ់ជីវភាពធូរធារបែរជាមិនអាចសោយសុខបានដោយសារតែរោគគេពៀនដោយនៅក្នុងនោះនៃពេកមីបានប្រាប់ឲ្យដឹងថាអាណិតឪពុកខ្ញុំណាស់ ពីដើមមកក្រអត់មានអីឆ្ងាញ់ឆ្ងាញ់ហូមឥឡូវកូនមានលុយទិញឲ្យហូមហូបអត់កើនពីមុននៅផ្ទះស្លឹកឥឡូវធ្វើផ្ទះធំឲ្យនៅគាត់នៅពេញអត់បានទទួលផលដែលកូនសងឲ្យគ្រប់គ្រាន់ទេនៅមិនទាន់អស់ទេនៅថ្ងៃទី 16 ខែកញ្ញាឆ្នាំ 2021កន្លងទៅនេះនាយពាក់មីបានបង្ហោះរូបភាពប៉ុន្មានសន្លឹកទៀនដោយនៅក្នុងនោះមានរូបឪពុករបស់ខ្លួនកំពុងបង្ហូរទឹកភ្នែកថែមទៀន នាងសរសេរទាំងអារម្មណ៍ក្តុកក្តួលរំជួលចិត្តថាលឺយាយតាសុទ្ធោឲ្យពរកូនចៅឪពុកខ្ញុំគាត់ដេកបង្ហូរទឹកភ្នែងដែលគាត់មិនអាចងើបរួញពីដើមក្រវេទនីឥឡូវកូនធូរធារពុកបែរជាឈឺមិនអាចសោយសុខនៅអ្វីដែលកូនធ្វើជូនថ្ងៃនេះឲ្យកូនជូនចាស់ចាស់ 50 នាក់ម្នាក់ពីម៉ឺនរៀលទុករាប់បាតស្អែង សូមបនកុសលដែលខ្ញុំបានធ្វើជួយឪពុកខ្ញុំឲ្យបានជាសះស្បើយវិញផងដែលតាមរយៈរូបភាពអស់ទាំងនេះបានធ្វើឲ្យមហាជនអាណិតក៏ដូចជាក្តុកក្តួលចំពោះលោកឪពុកនៃពេកមីផងដែរចាពិតជាអាណិតគាត់មែនទែនឪពុករបស់នៃពេកមីពេលនេះគាត់មានជំងឺដោយមិនទាន់ជាសះស្បើយ ទាំងដែលកូនចៅធូរធារមានបានស្ទើរគ្រប់គ្នាមានលទ្ធភាពទិញរបស់ឆ្ងាញ់ឲ្យឪពុកប៉ុន្តែលោកឪពុកបែរជាមិនទាន់អាចហូបបានដោយសារតែមានជំងឺចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា